ចឹងនៅក្នុងរឿងហ្នឹងដាក់ថានាងទុក្កតធីតាហើយនាងទុក្កតធីតានេះជាកូនរបស់នៅស្រុកនៅនឹងក្រុងរាជក្រឹសហ្នឹងប៉ុន្តែចេរកាលខាងក្រោយមកកើតជំងឺឆ្លងតែជំងឺឆ្លងជំងឺឆ្លងហ្នឹងស្លាប់អស់បងប្អូនឪពុកម្ដាយឆ្លងនៅក្រុងរាជក្រឹសហ្នឹងណាញោមហើយជំលះនាងហ្នឹងរត់ចេញពីភូមិណាបានរស់ហ៎ញោមអញ្ចឹងដល់ទៅពេលឆ្លងស្លាប់ឆ្លងស្លាប់នៅសល់តែនាងនឹងមួយជំលះនាងនឹងចេញអំពីភូមិតើចេញពីភូមិទៅទៅឆ្ងាយទៅក៏ផុតជំងឺនឹងទៅដល់ទៅពេលស្រានសានត្រានមកវិញនាងនឹងក៏ត្រឡប់មកវិញមករកឪពុករកម្ដាយរកផ្ទះសំបែងស្រាប់តែស្លាប់អស់អាលីញោមនៅតែម្នាក់ឯងឪពុកក៏ស្លាប់កើតជំងឺនឹងម្ដាយក៏ស្លាប់បងប្អូនអីក៏ស្លាប់អស់សល់តែខ្លួនគាត់អញ្ចឹងវាទៅជាអត់ទីពឹងតើអត់ទីពឹងអញ្ចឹងបានគេហៅថាទុក្កតធីតាមនុស្សអត់ទីពឹងមិនដឹងទៅទៅពឹងនរណារកអីនរណាក៏ដាច់ចិត្តដើរតាមសម្យាផ្ទះនៅស្រុកសុំរបស់សុំអាហារគេទទួលទានជាប្រចាំថ្ងៃផ្ទះក៏អត់យប់ឯណាដេកឯនឹងហូបឯណាបានឯណាហូបឯនឹងហើយបើថាអត់ក៏វាអត់បើថាបានក៏បានបានអីហូបនឹងអញ្ចឹងនៅក្នុងក្រុងរាជក្រឹសនឹងដើរដល់ណាសុំគេហូបបានក៏ហូបទៅបើហូបមិនបានក៏អត់ទៅយប់ដល់សម្រាប់ផ្ទះនរណាសុំផ្ទះនរនឹងស្នាក់អាស្រ័យប៉ុន្តែនៅក្នុងសម័យនោះនាងទុក្កតធីតានឹងជាមនុស្សដែលសម្បូរបុណ្យនាទីចុងបញ្ចប់ជីវិតរបស់នាងស្រាប់ដល់បុណ្យឲ្យផលចំថ្ងៃចិត្តស្លាប់នឹងមកថ្ងៃហ្នឹងថ្ងៃចិត្តស្លាប់មកនិយាយអំពីព្រះមហាកស្សបៈព្រះអង្គចេញពីនិរោធសមាបត្តិពេលណាសាវកដ៏ឆ្នើមព្រះអរិយបុគ្គលជាព្រះអរហន្តលោកចេញពីនិរោធសមាបត្តិថ្មីថ្មីដូច្នេះនរណាក៏ដោយបានធ្វើទានជាមួយលោកគឺបានបុណ្យភ្លាមភ្លាមអត់ចាំយូរទេញោមហើយទម្លាប់របស់ព្រះមហាកស្សបៈក្តីទម្លាប់របស់ព្រះសារីបុត្រក្តីឲ្យតែលោកអនុគ្រោះគឺតែងតែអនុគ្រោះអ្នកក្របំផុតជាងគេនៅក្រុងក្នុងដែនដែលលោកកំពុងគង់នៅហ្នឹងស្រាប់លោកប្រមាលមើលដោយចក្ខុទិព្វរបស់លោកឃើញទៅលើនាងទុក្កតធីតាអេនាងនេះក្រក្រនោះមហាក្រដូចចបៃគេថាក្រមហាក្រអានៀបតពីតបដេចកេះព្រៃដែលលឺឯងញោមចបៃគេថាអញ្ចឹងក្រនោះក្រមែនទេអត់មានអានៀបដេកទៀតដេកទៅតាមសញ្ញាផ្ទះគេណាញោមក្រនោះក្រពេកតែល្មើទៅអីនាងទុក្កតធីតានេះធ្លាប់ជាញោមអាត្មាឯងកាល3ជាតិមុនតាបានន័យថានាងហ្នឹងធ្លាប់ជាម្ដាយរបស់លោកកាលពី3ជាតិមុនព្រះកាសបៈលោកដឹងថាទុក្កតធីតាហ្នឹងត្រូវជាម៉ែញោមស្រីរបស់លោកកាលពី3ជាតិមុនចឹងអាត្មាឯងបើមិនទៅអនុគ្រោះដល់នាងថ្ងៃនេះជីវិតរបស់នាងត្រូវស្លាប់ហើយហើយបើស្លាប់មិនបានដាក់បាតស្លាប់មិនបានធ្វើទានសំបីតែមិនបន្តិចសោះនាងប្រកាសជាទៅកាន់ទុគតិភពជាមិនខានតែបើនាងបានដាក់បាតទៅថាដាក់បាតអាត្មាឯងនាងប្រកាសជាបានទៅកាន់ទេវលោកមិនខានអញ្ចឹងលោកចេញពីនរោត្តសមាបត្តិថ្ងៃហ្នឹងលោកប្រដាប់ដោយបាតព្រលឹមឡើងឆ្ពោះទៅរកនាងហ្មងញោមដើរបិណ្ឌបាតបិណ្ឌបាតនៅក្រុងរាជក្រឹសប៉ុន្តែធ្វើដំណើរនិមន្តទៅទៅរកនាងទុក្កតធីតាមកនិយាយអំពីប្រអិនសិនញោមប្រអិនណែនោះស្រាប់តែលោកមើលដោយចក្ខុទិព្វលោកលោកថាថ្ងៃនេះបើដាក់បានព្រះមហាកស្សបៈបានបុណ្យច្រើនមកអញ្ចឹងនៅយូរមិនបានទេត្រូវតែឆ្ពោះទៅកាន់ឋានមនុស្សដាក់បានព្រះកស្សបៈយកបុណ្យសិនស្រាប់តែលោកចេញមកលោកនិមិត្តខ្លួនលោកប្រអិននេះប៉ុន្តែនិមិត្តមនុស្សឡើងយ៉ាងលំបាកមួយមកញោមដឹងតែព្រះមហាកស្សបៈអនុគ្រោះតែអ្នកក្រអ្នកក្រអញ្ចឹងតលប្រអិននិមិត្តខ្លួនឯងជាអ្នកក្រដែរជាមនុស្សមួយក្រលហេមលហាមដែរប៉ុន្តែចាំនៅស្កាត់ផ្លូវហើយចាំដាក់បាតហើយរៀបនឹងដាក់បាតព្រះកស្សបៈលោកមើលដោយចក្ខុទិព្វលោកដែរទេបុគ្គលនេះមិនមែនអ្នកក្រទេបុគ្គលនេះមិនមែនមនុស្សធម្មតាឯណាសកៈតាបានតែរៀបដាក់បាតលោកលោកថា បពិតសកៈ ព្រះមហាបពិតមិនគួរមកដដើមបុណ្យអ្នកក្រទេ ថ្ងៃនេះអាត្មាអនុគ្រោះអ្នកក្រតើ តែមហាបពិតជាសកៈណា មិនមែនអ្នកក្រទេ។ ញាតិញោមដឹងសកៈនឹងថាម៉េចទេ? ព្រោះពាក្យសកៈនិយាយជាមួយព្រះមហាកសបៈ បានតែបពិតលោកម្ចាស់ លោកម្ចាស់អនុគ្រោះចំពោះអ្នកក្រ បើនិយាយពីក្រ ខ្ញុំកណាហ្នឹងហើយក្រនោះ ក្រមហាក្រ បើមានមិនមកតាំងពីតាវតឹងទេ មកពីក្របានមករលោកដល់ហ្នឹង។ នៅតាវតឹងបើអត់មានលោកទៅបិណ្ឌ អត់មានអរិយបុគ្គលឯណាទៅដើរបិណ្ឌទេ មកពីក្ររោតក្ខិនយបុគ្គល ក្របបាក់រោបដកិអកៈ ទៅបានមកពីតាវតឹងមកនៅកន្លែងហ្នឹង ក្រណាស់លោកម្ចាស់។ ហើយក្រមួយទៀត ទេវបុត្រទៅ3អង្គ មិនដឹងថាបុណ្យស្អីទេលោកម្ចាស់ ហើយពន្លឺភ្លឺខ្លាំងជាងខ្ញុំកណាទៅទៀត ដែលជះរបស់គេចេញពីបកាយគេមកអញ្ចឹង។ បើនិយាយពីរស្មីខ្ញុំកណាដូចជាស្អាប់អញ្ចឹង បើខ្វះបុណ្យហើយមករថែមទៀត។ ដល់ទៅពេលលោកនិមន្តទៅទៀតព្រះមហាកសបៈ ថ្ងៃហ្នឹងនាងទុក្កតធីតាទៅសុំអាហារគេអត់បានទេ អាល្អល្អញោម គេឲ្យតែបាយក្តាំងញោម ហើយបាយក្តាំងគាត់ចេះតែប្រមូលមកម្ដុំ មានតែបានអីអាល្អ យើងសុំគេមានបានអាណាល្អញោម អាបោះសុំគេមែនទេញោមណោះ? អញ្ចឹងក៏បានបាយក្តាំងហ្នឹង ក៏ប្រមូលបាយក្តាំងហ្នឹងមកដូចជារៀងអស់កម្លាំងផង ផ្អែកគល់ឈើតែប្រងពិសាបាយក្តាំងហ្នឹង។ ប្រទេសកាលអីមុននឹងពិសា ក៏មើលទៅឃើញព្រះមហាកសបៈលោកមុនបិណ្ឌបាត